នាយករដ្ឋមន្ត្រីនៃកម្ពុជាលោកជាមេដឹកនាំលេខធ្លោជាងគេក្នុងវេទិកាអាស៊ានក្រោយចូលរួមកិច្ចប្រជុំពិភាក្សាជាមួយប្រមុខដឹកនាំបន្ទិចជាង20រូបទស្សនកិច្ចទីមិត្តឫសម្តេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានក្លាយទៅជាតួអង្គមេដឹកនាំដ៏លេខធ្លោក្នុងក្រុមវេទិកានិងក្រុមកិច្ចប្រជុំកពុលអាស៊ានខណៈសម្តេចជានាយករដ្ឋមន្ត្រីវ័យក្មេងជាងគេប៉ុន្តែបានបង្ហាញនូវទេពកសលកាតូទដ៏ប៉ិនប្រសព លោកលីកធ្លូជាពិសេសក្នុងកិច្ចសន្តិនិកជាអន្តរជាតិកម្រិតខ្ពស់ជាមួយមេដឹកនាំក្នុងតំបន់និងមូហាមណៃលើពិភពលោកក្នុងអំឡុងពេលបំពេញបេសកកម្មចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនៅទីក្រុងសាកាតានីសាធិរណរដ្ឋអ៊ីនដូនេស៊ីកាលពីថ្ងៃទី4រហូតដល់ថ្ងៃទី7ខែកញ្ញាឆ្នាំ2023សម្តេចធិបតីបានអញ្ជើញចូលរួមកិច្ចប្រជុំកិច្ចពិភាក្សាទ្វេភាគីត្រីភាគីនិងកិច្ចសន្តិនិកក្រៅផ្លូវការ សរុបចំនួន32លើកជាមួយប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលឋានៈដឹកនាំកម្ពុជាស្ថាប័នតំបន់និងអន្តរជាតិមិនតែជាង20រូបនោះឡើយក្នុងក្របខណ្ឌនៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី43និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធសម្តេចធិបតីបានអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាធុរកិច្ច នឹងវិនិច្ឆ័យអាស៊ានកិច្ចប្រជុំកំពូលអាស៊ានលើកទី43ដែលប្រារព្ធពិធីបើកក្រោមអធិបតីភាពឯកឧត្តមជូកូវីដូដូប្រធានទេពតីនៃសាធារណរដ្ឋឥណ្ឌូនេស៊ីវេទិកាអាស៊ានឥណ្ឌូ-ប៉ាស៊ីហ្វិកពិធីចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាសម្រាប់ដៃគូក្នុងការអភិវឌ្ឍកសិកម្មនិងសហគ្រាសមីក្រូទុនតូចនឹងម្ចំកម្ពុជាហ្វីលីពីន បន្តតាមលនីសម្តេចធិបតីក៏បានអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានចិនលើកទី26កិច្ចប្រជុំកម្ពុជាអាស៊ានកូរ៉េលើកទី24កិច្ចប្រជុំកម្ពុជាអាស៊ានជប៉ុនលើកទី26កិច្ចប្រជុំកម្ពុជាអាស៊ានបូក3ចិនជប៉ុននិងកូរ៉េលើកទី26និងកិច្ចប្រជុំកម្ពុជាអាស៊ានសហរដ្ឋអាមេរិកលើកទី11កិច្ចប្រជុំកម្ពុជាអាស៊ានកាណាដាកិច្ចប្រជុំកម្ពុជាអាស៊ានឥណ្ឌាលើកទី20កិច្ចប្រជុំកម្ពុជាអាស៊ានបូព៌ាលើកទី18 កិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីលើកទី3និងកិច្ចប្រជុំកំពូលអាស៊ានអង្គការសហប្រជាជាតិលើកទី13ដោយឡែកពាក់ព័ន្ធនឹងវិស័យសេដ្ឋកិច្ចវិញសម្ដេចធិបតីបានភ្ជាប់ជំនាញនៅកិច្ចពិភាក្សាអំពីវិស័យដែលមានសក្តានុពលសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីនៅក្នុងក្របចំណုပ်ឋានដឹកនាំទាំងអស់ក៏មានឯកភាពពង្រឹងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាលើវិស័យជាច្រើនមានជាអាតវិស័យពាណិជ្ជកម្មវិនិយោគកសិកម្ម អប់រំទេសចរវប្បធម៌ការតបជອບខ្សែច្រវាក់ផលិតកម្មនិងការតបជອບរវាងប្រជាជននិងប្រជាជនក្នុងឱកាសរួមដំណើរក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី43និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនោះដែរលោកជំទាវបណ្ឌិតពេច័នមូនីហ៊ុនម៉ាណែតក៏បានអញ្ជើញចូលរួមក្នុងកម្មវិធីសម្រាប់ភាររិច្ាឋានៈដឹកនាំជាន់ខ្ពស់នៃបੰដាប្រទេសអាស៊ាននិងប្រទេសជាដៃគូអាស៊ានដោយមានវត្តមានលោកជំទាវជាភាររិច្ាឋានៈដឹកនាំជាន់ខ្ពស់សរុប11រូបអញ្ជើញចូលរួមផងដែរ ព្រមត្តស្សនិជននៅក្នុងកំវិទិនេះក៏មានការសំដែងនិងបញ្ហាញអំពីសិល្បៈវប្បធម៌ចម្រុះនិងមានការដាក់តាំងបញ្ហាញនៅផលិតផលក្នុងស្រុកនានានៃប្រទេសឥណ្ឌូនេស៊ីដែលជាផ្នែកមួយនៅក្នុងការផ្លាស់ប្តូរវប្បធម៌ទិសដកនិងពីនិតិកម្ម